sẽ cái đây chun đầm nặng sẽ đây bị cắt phơi nề về cho nong ở đây tật lạng cơ xuống xa thiên đặc cá nâng đặc chân chun sớm chấm điệp chun đầm nặng đo mà cha chun là dinh dun đặc chân chun tầm nền nâng nẹt đầm na đo chấm lõng nâng nẹt bao bao chun là dinh tạc ở ban chỉ điệp thả đau ở đây ní chỉ ở đây vừa xa miền liền chu nâng tật chấm nôn chun lang giang chắp ở hạ cơ xuống xa thiên đặc cá nâng đặc chân chun សូមឲ្យម្ចាស់ជលយានយន្តគ្រប់ប្រភេទអនុវត្តនៅវិធានការសំខាន់ៗដោយខាងក្រោមមួយរៀបចំទីតាំងកំពង់ផែចំណតឲ្យមានសណ្ដាប់ធ្នាប់ល្អមានសុវត្ថិភាពធានាមិនរអិលផុងឬបង្កគ្រោះថ្នាក់ជាយថាហេតុផ្សេងៗពីរបំពាក់ឧបករណ៍ការពារសុវត្ថិភាពគ្រប់គ្រាន់ពូងកង់អាវពូងនិងប្រដាប់ពន្លត់អគ្គិភ័យ 3. ត្រួតពិនិត្យនាវាឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងចេញដំណើរនិងគោរពបញ្ជារបស់អ្នកគ្រប់គ្រងកំពង់ផែជាដាច់ខាត 4. ធ្វើការបើកបរក្នុងកម្រិតល្បឿនសុវត្ថិភាពដែលបានកំណត់និងមិនត្រូវបើកបរក្បែរច្រាំងទន្លេដែលបង្កឲ្យមានការបាក់ច្រាំងប៉ះពាល់ដល់ផលដំណាំឬផ្ទះសម្បែងរបស់បងប្អូនប្រជាពលរដ្ឋក្រសួងសាធារណការនិងដឹកជញ្ជូន សង្ឃឹមជឿជាក់ថាម្ចាស់ជលយានយន្តនិងអ្នកបើកបរទាំងអស់អនុវត្តតាមខ្លឹមសារនៃសេចក្តីជូនដំណឹងនេះប្រកបដោយស្មារតីយកចិត្តទុកដាក់ខ្ពស់រដ្ឋមន្ត្រីហត្ថលេខានិងត្រាត្រង់អ៊ីវតឹក